ពួកជំនុំដែលមានសុខភាពល្អគឺជាពួកជំនុំដែលជឿដូចគ្នានឹងដំណឹងល្អដ៏អស្ចារ្យនៃសេចក្តីសង្គ្រោះតាមរយៈព្រះយេស៊ូវគ្រីស្ទទោះបីជាសមាជិកពួកជំនុំជាកូនក្មេងជាមនុស្សពេញវ័យជាអ្នកដែលមិនពេញវ័យខាងវិញ្ញាណក្តីសូមជម្រាបសួរអរអ្នកបងប្អូនទាំងអស់គ្នាបាទខ្ញុំសង្ឃឹមថាអរអ្នកបងប្អូនទាំងអស់គ្នាសុខសប្បាយជាធម្មតាហើយយើងវិលមកជួបគ្នាដោយសពដងយើងរៀនអំពីការសង្ខេបសភើពួកជំនុំដែលមានសុខភាពល្អដែលនិពន្ធដោយលោកគ្រូគង្វាល Mark Never ហើយយើងបានបញ្ចប់នៅចម្ពោះទី6ហើយទាំងអស់គ្នាហើយយើងនឹងចូលនៅពេលនេះយើងចូលនៅចម្ពោះទី7ហើយនៅវីដេអូនេះយើងនឹងនិយាយអំពីសេចក្តីផ្ដើមនៅក្នុងចម្ពោះទី7ពួកជំនុំរបស់យើងតែងតែមានការភាពរឹងមាំនិងផ្នែកដ៏ពិសេសមួយនៃទេវវិជ្ជាតាមព្រះគម្ពីរហើយផ្នែកដ៏ពិសេសនោះគឺការយល់ដំណឹងល្អនៃព្រះយេស៊ូវគ្រីស្ទតាមព្រះគម្ពីរទាំងស្រុងដំណឹងល្អគឺជាចំណុចស្នូលនៃសេចក្តីជំនឿរបស់គ្រីស្ទបរិស័ទហើយដូច្នេះហើយការនេះគួរតែជាចំណុចស្នូលនៃពួកជំនុំរបស់យើងដែរពួកជំនុំដែលមានសុខភាពល្អគឺជាពួកជំនុំដែលជឿដូចគ្នានឹងដំណឹងល្អដ៏អស្ចារ្យនៃសេចក្តីសង្គ្រោះតាមរយៈព្រះយេស៊ូវគ្រីស្ទទោះបីជាសមាជិកពួកជំនុំជាកូនក្មេងជាមនុស្សពេញវ័យជាអ្នកដែលមិនពេញវ័យខាងវិញ្ញាណក្តីពីព្រោះគ្រប់ទាំងព្រះបន្ទូលនៅក្នុងព្រះគម្ពីរគឺចង្អុលបង្ហាញអំពីដំណឹងល្អពីឬពីផ្នែកខ្លះខ្លះនៃដំណឹងល្អដូច្នេះពួកជំនុំពីមួយសប្តាហ៍ទៅមួយសប្តាហ៍ត្រូវតែស្ដាប់ដំណឹងល្អម្ដងហើយម្ដងទៀតនៅពេលពួកជំនុំយល់ច្បាស់ពីដំណឹងល្អតាមព្រះគម្ពីរនោះគឺជួយឲ្យយើងមានអត្ថិពលគ្រប់ទាំងសេចក្តីមានជាអត្ថិពលទៅលើគ្រប់ទាំងសេចក្តីអធិប្បាយគ្រប់ទាំងសកម្មភាពនៃពិធីជំនួយទឹកនិងពិធីលៀងព្រះអង្គម្ចាស់គ្រប់ទាំងបទចម្រៀងគ្រប់ទាំងសេចក្តីអធិដ្ឋាននិងគ្រប់ទាំងការសន្ទនារបស់យើងផ្ទាល់ខ្លួនមានថាបើសិនជាយើងច្បាស់លាស់នៅក្នុងព្រះគម្ពីរហើយយើងដឹងអំពីដំណឹងល្អថាដំណឹងល្អគឺជាអ្វីនោះយើងនឹងស្ដាប់អ្វីៗផ្សេងយើងនឹងងាយយល់យើងនឹងងាយចាប់បានហើយយើងនឹងងាយពិចារណាមើលឃើញថាកន្លែងណាខុសកន្លែងណាត្រូវតែបើសិនជាយើងអត់បានយល់អំពីចំណុចដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីរទាំងស្រុងទេនោះយើងពិបាកនឹងយល់នៅពេលដែលគេនិយាយអ្វីមួយឬបទចម្រៀងតែងចេញពីអីមួយសេចក្តីអធិប្បាយឬការសន្ទនាណាមួយយើងពិបាកនឹងយល់ចឹងយើងបន្តជាមួយគ្នាទៀតពួកជំនុំមានសុខភាពល្អនិងអធិដ្ឋានហើយចង់ស្គាល់ដំណឹងល្អនោះកាន់តែស៊ីជម្រៅជាងអ្វីទាំងអស់ហើយអ្វីបានជាដូច្នេះពីព្រោះសេចក្តីសង្ឃឹមនៃដំណឹងល្អគឺជាសង្ឃឹមនៃការស្គាល់សិរីល្អរបស់ព្រះអម្ចាស់ដែលភ្លឺចាំងពីព្រះភ័ក្ត្រព្រះគ្រីស្ទពីក្រិនថូសចំពុក4ខ4ដល់ខ6សេចក្តីសង្ឃឹមនៃដំណឹងល្អជាសង្ឃឹមនៃការមើលឃើញទ្រង់ជាក់ច្បាស់ហើយស្គាល់ទ្រង់ដូចជាទ្រង់ស្គាល់យើងយ៉ាងជាក់ច្បាស់1ក្រិនថូសចំពុក13ខ12សេចក្តីសង្ឃឹមនៃដំណឹងល្អគឺជាសង្ឃឹមដែលយើងបានដូចជាទ្រង់ត្បិតដែលទ្រង់ជាយ៉ាងណានោះយើងនឹងឃើញទ្រង់យ៉ាងនោះដែរ1យូហានចំពុក3ខ2យើងសង្ឃឹមថាសេចក្តីផ្ដើមតទៅនឹងចំពុក7នេះនឹងលើកទឹកចិត្តអស់អ្នកបងប្អូនឲ្យកាន់តែយកចិត្តទុកដាក់នៅក្នុងការយល់អំពីដំណឹងល្អគឺជាចំណុចស្នូលនៃជំនឿរបស់យើងជាគ្រីស្ទបរិស័ទហើយដំណឹងល្អនោះមិនមែនអ្វីផ្សេងក្រៅពីដំណឹងល្អដែលនិយាយអំពីព្រះយេស៊ូវគ្រីស្ទ
ដែលមាននៅក្នុងព្រះគម្ពីរទាំងស្រុងនោះទេបាទអរគុណព្រះអង្គហើយសូមព្រះបានប្រទានពរដល់អ្នកបងប្អូនទាំងអស់គ្នាយើងជួបគ្នានៅវីដេអូក្រោយទៀតខ្ញុំសូមជម្រាបលាសិភពុជនងដែលមានសុខភាពអបបានបោះពុំជាភាសាខ្មែរជាង10ឆ្នាំហើយហើយយើងបានបោះពុំជាលើកទី2ផងដែរហើយយើងឃើញថាសិភពនេះបានប្រើប្រាស់នៅក្នុងពុជនងជាច្រើនមានការលូតលាស់ហើយសិភពនេះបានសរសេរដោយលោកគ្រូ Mark Lever អរគុណប្រអប់មែនទែនដែលយើងមានឱកាសក្នុងការជួបជាមួយនឹងពុននៅសាខាបាននៅប្រទេសម៉ាឡេខ្ញុំចង់ឲ្យលោកអ្នកស្ដាប់នៅវតិយបាល់ទៅដូចជាចំណាប់អារម្មណ៍របស់គាត់ផងដែរ Well exactly my name is Mark Lever I'm the pastor of the Capitol Hill Baptist Church in Washington DC And God is bringing people to himself all around the globe today, including in Cambodia. One of the important things that it means for us to follow Jesus is to be a part of a local church. Jesus set it up. But not every local church is healthy, is as it should be. So I wrote a little book called What is a Healthy Church? And these friends have just translated it into Cambodian. So it's now available for you to read. And I pray that you'll find it useful. And that you'll be helped to find a church and to help make your own church better.